กันตะเกียทั้งไงย่อยบองโอนบ่าสกทีปากกะลากอลายคำพูได้ทลบตรวจอ้อยกระใบเปรยบะเกี่ยมนังสันลับบ่าดกสังนุสกทีบ้านใหญ่ทากาประกวดมือนี่รุกเกบานเตรียมคลุนปิงบุบแต้มน้องบ่าหายกาประกวดนี่คือไวแต่ใบตะเต้บ่าเหมือนมีนกาปลายปลุกคือไวกองใจมีเรียมติดหายดันได้ไม่ใส่กบันประกวดนี่จอบสกทีนังตลบตัวไทยวิ่งบองโอนบ่าหายจองนังทากอดตลบเตอร์ดับใบเอ้บองโอนไอ้ดับนู้วิดีโอนี่ต้องอักเนียហើយមួយទៀតបងប្អូនដែលតែងចង់ឲ្យសុភីបាទសរសេរពេលបង្ហោះជាភាសាខ្មែរណាបាទអេដមីនបាននិយាយក្នុងវីដេអូនេះដែរឥឡូវក៏បើកខាត់ពេលយូរបាទបន្តមកតាមដានស្ដាប់នៅកិច្ចសម្ភាសទាំងអស់គ្នាបងប្អូនបាទជម្រាបសួរសុភីបាទបងខ្ញុំតោះបាទនេះជាលើកទី1បានសុភីសុភីនៅខ្មែរបាទតែលើកទី1តើបងប្អូនអស់នៅថៃបាយនៅកម្មវិធីយូរមួយបាទមិនតែសុភីបាទរយៈដែលយើងមកខ្មែរនេះសំជាមួយនឹងអាកាសធាតុរបស់យើងនៅហើយបាទអរទេបងសុខសบายទេបងគាត់សាងអត់សบายបាទវៃបានបានគាត់ទីតាំងលើមកមកប្រកួតបងបាទហើយមិនដែរពេលដែលសុធីមកខ្មែរជាតំណងមួយក្លឹបប៉េមីនបូរីមិនដែរអរទេបងនៅតែនិយាយជាមួយគាត់លបោដែរញ៉ាំបាទបាទសុធីមកខ្មែរមករយៈនេះយល់ថាមិនដែរសម្រាប់យើងដល់សម្រាប់ខ្ញុំសบายចិត្តដែលបានវៃខ្មែរវិញបាទបាទសុធីមានឈ្មោះប្រកួតថ្ងៃណាទៀតថ្ងៃទី3បងបាទថ្ងៃទី3នៅណាដែរធនកោបងបាទប៉ះខាងណាកម្ពុជាកម្ពុជាស្គាល់គាត់ទេបាទស្គាល់ស្គាល់ហើយបាទបាទស្គាល់តាមរយៈអីបាយជាមួយបេជ្ជបានអូយកថាគាត់វិញដែរទីកាត់ល្អឆ្វេងបងអូឆ្វេងបាទអាវុធវិញដែរអាវុធគាត់តតឆ្វេងវាយឆ្វេងតតឆ្វេងវាយឆ្វេងបាទសុធីអាចបញ្ជាក់បងប្អូនទៅយ៉ាងសុធីវាយបែបអីដែរខ្ញុំវាយបច្ចេកទេសអត់ទេវាយប្រកួតមួយគាត់បែបដើមអីគ្មានអូវាយត្រាំខ្សែក្បាត់អញ្ចាខ្សែក្បាត់ទៀតបាទបើនិយាយខ្សែក្បាត់សុធីមានបានទេខ្ញុំមួយមានមួយដែរបាទខ្សែក្បាត់អីដែរគូបតាគូបតាបាទសុធីខ្ញុំឆ្កល់មួយមិនបានសុធីអីនៅថៃអត់សូវបានវាយខ្សែក្បាត់ដោយសារកលូខ្ញុំអត់នឹងអូកលូខ្ញុំដូចជាខ្ញុំវាយ126ប៉ុនអញ្ចឹងខ្ញុំវាយតែបានម្ដងពីរដងកលូខ្ញុំលើងទៀតអូអ្វីខ្ញុំតលឹងវាយ128ប៉ុនបាយបានម្ដងពីដងក៏លោខ្ញុំឡើងទៀតបាទតែក៏លោខ្ញុំអត់នឹងខ្ញុំឃើញតែគូសុធីវាយខ្សែក្បាត់រហូតបាទបាទបាទតែសុធីអត់បានវាយបាទអូខេឥឡូវសុំនិយាយអំពីការប្រកួតថ្ងៃ3ប៉ះកម្ពុជាសុធីអាចគិតថាប្របាយតឹងហ្នឹងរៀងប្របាយដែរបងសង្ឃឹម50%យើងអត់ប្រមាណគូតស៊ូបងយើងអត់ប្រមាណអត់មើលងាយគូតស៊ូបាទកម្ពុជានេះគាត់ធ្លាប់វាយនៅថៃដែរបានមើលការប្រកួតនៅថៃក៏ទៅក៏វាយទៅប្រវាយនៅថៃក្រោយក្រោយខ្ញុំហ្នឹងបាទអត់នៅក្រៅទេគិតថាសមត្ថភាពអាចនឹងក៏ក្រៅអីប៉ះសុធីបាទបាទប្រព័ន្ធគិតថាល្អមើលបងបាទសុធីមានអារម្មណ៍មិនដែរនៅពេលដែលសុធីវាយបានត្រឡប់មកវិញបានតែ2ប្រកួតហើយបានវាយខ្សែក្បាត់បានមកសប្បាយចិត្តបងសប្បាយចិត្តបាទហើយចុះការហ្វឹកហាត់អីបានហាត់ដែរដែរចាប់ផ្ដើមរត់បដាបដាហ៎បងបាទមួយទៀតសុធីចំពោះការប្រកួតនេះបើតាមដល់គេអាចនឹងវាយ3ទឹកហើយវាយអាកងចេញព្រាមហ៎បាទគេថាតាំងនេះសុធីសម្រាប់យើងអានឹងលើរលិននឹងឆ្លាញ់ហ្មងឆ្លាញ់រងតូចឆ្លាញ់រងធំហ្នឹងអូខេវាយគីឡូម៉ាណសុធី60បង60គីឡូស៊ីនម៉ាណគីឡូស៊ីន6364តាំងខ្លាំងហ្នឹងសុធីអត់ទេខ្ញុំធម្មតាធម្មតាណាបាទសុធីហ្វេនកម្ពុជានៅខ្មែរនិយាយទៅចង់ឃើញសុធីវាយទាំងនៅខ្មែរនៅថៃ70សុធីមិនដែរឃើញបងប្អូនគ្រប់គ្រងខ្លាំងហ៎បាទឃើញជឿច្រើនបាទបាទហើយហើយមួយទៀតសុធីសម្រាប់ខ្ញុំដឹងណាហើយដោយសារខ្ញុំសុភានេះអ្នកមើលដឹងថាច្រើនណាចង់ចោលសុធីនិយាយមូលហេតុអីយើងអាចសរសេរអសខ្មែរបានហើយបងប្អូនយើងតិចខ្ញុំដឹងតែចង់ឲ្យបងប្អូនដឹងដែរបាទបាទបាទមើលមូលហេតុដែលខ្ញុំអត់សេរអសខ្មែរបានខ្ញុំអត់បានរៀនខ្មែរបាទអូបាទតែខ្ញុំអត់សតថៃរៀនអសតសេរអសថៃបានដោយសារខ្ញុំរៀនភាសាថៃបាទអូខេបាទសង្ឃឹមថាសុធីថៃមុខអាចបានសេរខ្លះអញ្ចឹងណាបាទបងប្អូនយើងអ្នកខ្លះគាត់យល់អ្នកខ្លះទៀតគាត់អត់ដឹងណាបាទព្រោះសុធីដឹងហើយបើតាយើងទុំតែក្រៅខ្លាំងអ្នកមើលរកផ្សែងអ្នកបាទអញ្ចឹងអ្នកខ្លះក៏ទៅមើលគាត់ដឹងបើអ្នកចាស់ចាស់គេដឹងហើយថាសុធីអត់ប្រកែកសេទេសោកែណាបាទសុធីមកប្រកួតនេះខ្ញុំគិតថាមានអ្នកចាំមើលច្រើនណាព្រោះសុធីនឹងទៅសងសឹកឲ្យសម្បត្តិពោះមានឱកាសបាច់ចង់ផ្ដាច់បាទមានឱកាសផ្ដាច់ខ្ញុំផ្ដាច់បាទបាទចុះមកសម្មូមួយទៀតវាយគេមុននៅស៊ីតានអស់នៅសុធីចេញអស់នៅនៅនៅបាទមូលហេតុអីលៀងតិចបាទយកដល់ថ្ងៃគូមិនដែរថ្ងៃនៅស៊ីតានក៏ល្អដែរបងក៏ល្អដែរអូសុធីបន្ទាប់ពីវាយខ្សែក្រវ៉ាត់ថ្ងៃ3ហើយសុធីនឹងទៅថៃមួយរយៈឬក៏នៅវាយនៅខ្មែរទៀតនាំប៉ុនកូនទៅលេងថៃទៅមកបាទបាទតិចអត់មកវិញមកបងអូខេសុធីចុងក្រោយមានអីនិយាយទៅកាន់ពុកម៉ែបងយើងបាទអរគុណបងអូនពុកម៉ែដែលផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទថ្ងៃទី3សូមបងអូនអរគុណចូលរួមតើមើលទាំងអស់គ្នាបានច្រើនច្រើនមកបាទបាទអរគុណសុធីអរគុណ